ដល់ពេលអាបាយចាប់ទីលើកទី1ធូរបាន50% ទូខ្ញុំថាទូចូលដល់ហា60%យើងជិះលើទៅវិញ អាពេលបាយមករងលើទៅដល់ បាទបាទដល់នេះមកទៅអង្គុយហូបបាយកាត់ឈរកាត់អង្គុយហូបកាត់ អូ ចូលកាត់ ហើយជាប់ពេលហ្នឹងជាប់មួយថ្ងៃ ហ្នឹងជាប់អឺ8 10ថ្ងៃ ពេល8 10ថ្ងៃ ចាំយូរទៀត ខ្ញុំអត់ដូចជា2សប្តាហ៍ ពីសប្តាហ៍ 2សប្តាហ៍ពោដល់ថ្ងៃហ្នឹងហើយ5 10ថ្ងៃ3 10ថ្ងៃ ចាំវាទ្វារមក អូដល់ពេលអញវាយូរតាមឡៃយូរដែរ បាទហើយដេកទៅផ្ទះឈឺយ៉ាងរត់ ហើយបានបងក្រោយមកមកជឿ ខ្ញុំសួរសួរហើយណាទេខ្ញុំបរលថារត់ក៏តែណាត់ដល់ពេលតាំងចាំតមិនស្ដាប់ទេ បាទដល់ពេលបាយចាប់លើកទី1អាពេលភ្លេងភ្លេងចេញពីតោមានមានយឹតទេបងពេល អឺអត់ចិត្តទេវានៅយើងអង្គុយនៅលើឡានអង្គុយបានថា5 6 7នាទីចាប់បានយកតិចវិញ ទីវិញ ហើយយើងលេងទៅវាបាត់តែយើងឡើងអង្គុយអង្គុយបាន4 5 2 3នាទីយកតិចវិញទៀត អាហ្នឹងអាហ្នឹងធ្វើឲ្យទី1ហ្នឹង បាទ ដល់ពេលអត់ធ្វើសោះអង្គុយអត់បានrồi អង្គុយកើតទេ អត់បានមកកម្រិតទេវានិយាយដែរ ហើយ តែពេលឥឡូវនេះពេលដែលមីងចុចទៅវាយឹតដល់ពេលឥឡូវនេះយឹតទៀតទេបង អឺវងទៅតែនេះយកដល់ក្រោមនៅអត់យកទៅនៅយកពីទៅនឹងខ្ញើយអី អូ អត់ឈឺដល់ពីវងមួយវងមួយចេះតែនេះឈឺបាក់ខំ បាទខោខោ តែនេះក៏ចេះតែនឹងដល់ក្រោមនេះឈឺ បាទព្រោះអីវាតន់ណាស់បាទតន់ណា បើពីវងក៏ឲ្យប៉ះឡើយហ្នឹងខ្ញុំទៅដល់បាក់ពីគូខ្ញុំមកចុកទាំងពេលដល់លែកជើងហើយលែកខ្មងទៅយើងចុកពេញហ្នឹងអស់តែដល់ចាប់ទៅលេងលេងទៅដល់ហើយ អូ គូគូគូលេងចុកនេះ បាទលេងចុកនេះអូក៏មិនចុចបានតើអូ អាការមិញនេះមិញនេះបាក់មិញនេះចុកចុចកន្លែងហ្នឹងមិញហ្នឹង បាទ ចុកយកដល់គូទាំងអីអស់ បាទ ចុកពេញហ្នឹងអស់ បាទបាទ តែเราចេះតែតិចនេះឡើយចេះអត់យកដល់ទេ អត់យល់ បាទ តែថាចេះតែថាខ្សែវាតន់ហើយទី1ទៀតកម្រិតនៃការធូរវាច្រើន អឺ អត់វាច្រើន ទៅទៅដល់បំពេញទៅឡើយហ្នឹងមិញទៅដល់ក្រោមទៅដល់គូទាំងអស់ បាទហើយមានធម្មតាហ្មងមានមុនទីទីបាយ តិចដល់ខ្ញុំតិចតិច ដល់ពេលហូបវិញ ពេលបងតិចឈឺអត់លើនេះមកឯង ទៅជឿ ហ្នឹងវាធូរណាធូរ យើងចុចទីទី1ឈឺ បាទ ទី2ធូរតិច ថោថោហើយវាយឹតយឹតគេដល់ទៀតហ្នឹងណា តែពេលយើងឡើងនេះយកដល់ហើយខ្មងជើងយើងហើយនៅឡៅចេះតែហ្នឹងយកដល់ខ្មងជើងឈឺតិចតិចអូយឈឺនឹងកាហាយចុកមកហ្នឹង ចុកចុកមក តែដល់ខ្មងជើង បាទវាដេញមកក្រោម បាទ ហើយគេលេងឈឺហើយ លេងឈឺចាប់ហើយនេះយកដល់ក្រោមវិញ បាទបាទហ្នឹងកម្រិតនេះថាធូរវាចាប់ដល់ម្ដងពីរម្ដងទៀតបង អឺតែយើងនៅពេលយើងចាប់ហើយគួតសំតែយើងហាត់ប្រាណតែឈឺខ្លាំងតែខ្ញុំឡើងពុតដៃពុតជើងធូរហាត់បានម៉ោងមួយថ្ងៃ3ដង បាទថោថោ លំឡើងហម